រថយន្តសេរីទំនើបមួយគ្រឿងបើកលឿនជ្រុលទៅបុករណាំងថ្មចែកទ្រុងផ្លូវអូជិតហាសម៉ែត្របណ្ដាលឲ្យរថយន្តខ្ទេចផ្នែកខាងមុខរថយន្តសេរីទំនើបមួយគ្រឿងបើកបលឿនដូចហោះក៏ជ្រុលចង្កូតទៅបុករណាំងថ្មចែកទ្រុងផ្លូវអូជិតហាសម៉ែត្របណ្ដាលឲ្យរថយន្តរងការខូចខាតយ៉ាងដំណំហើយបើកទៅមុខលែងរួចហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 1:30នាទីយប់ឈានចូលថ្ងៃទី15ខែមករាឆ្នាំ2021ថាត់នៅតាមបណ្ដាយផ្